ពេលខ្លះបងប្អូនតែងតែរអ៊ូបងប្អូនតែងតែត្អូញត្អែថាហេតុអីបានជា channel របស់បងប្អូនមិន grow ហេតុអីបានជា channel របស់បងប្អូនមិនរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃបងប្អូនខិតខំផលិតវីដេអូហើយ upload វីដេអូជារៀងរាល់ថ្ងៃតើធ្វើដូចម្ដេចបានចំណងជើងមានភាពតាក់ទាញថ្ងៃនេះខ្ញុំចែករំលែកអាត់កំបាំង5សម្រាប់បងប្អូនទាំងអស់គ្នាសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះសម្រាប់បងប្អូនថ្មីដែលអត់ទាន់បាន Subscribe Channel របស់ខ្ញុំបងប្អូនអាចចុច Subscribe Channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅគន្លឹះក៏ដូចជាវិធីសាស្ត្រនៅក្នុងការរកលុយពី YouTube ក៏ដូចជាការលើកទឹកចិត្តផ្សេងពីខ្ញុំថ្ងៃនេះខ្ញុំចែករំលែកនៅអាត់កំបាំង5សម្រាប់បងប្អូនទាំងអស់គ្នាយកទៅប្រើប្រាស់ដើម្បីអភិវឌ្ឍ channel របស់បងប្អូនអរគ្នាធ្វើយ៉ាងណាឲ្យ channel របស់បងប្អូនអរគ្នាឆាប់រីកចម្រើនជាពិសេសគឺបងប្អូនថ្មីឆាប់ទទួលបាន 1000 subscriber និង 4000 ម៉ោងខ្ញុំតែងតែចេញមេរៀនជារៀងរាល់ស្ទើរតែជារៀងរាល់ថ្ងៃប្រសិនបើខ្ញុំនឹកឃើញនៅគន្លឹះល្អចង់ចែករំលែកទៅបងប្អូនអរគ្នាវីដេអូរបស់ខ្ញុំថ្ងៃនេះគឺសូមឲ្យអ្នកនរគ្នាមើលពីចំណុចទី1ដល់ចំណុចទី5ប្រសិនបើអ្នកនរគ្នាពិតជាបានមើលចប់ទាំង5ចំណុចនេះមែនខ្ញុំជឿថាវីដេអូមួយនេះអាចផ្លាស់ប្ដូរ channel របស់អ្នកនរគ្នាបានឆ្លៀតពេលនេះផងដែរខ្ញុំសូមជម្រាបដល់បងប្អូនអរគ្នាថាដោយឡែកមេរៀន Facebook ខ្ញុំបានមូទៅកាន់ channel មួយទៀតគឺ CHON Veasna ដើម្បីកុំឲ្យបងប្អូនយល់ច្រឡំថាម្ដងមេរៀន Facebook ម្ដងមេរៀន YouTube ចំណុចដំបូងមុននឹងចាប់ផ្ដើមខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀនអភិវឌ្ឍខ្លួនឯងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀនហើយរៀនទៀតទៅលើជំនាញ YouTube បើសិនជាបងប្អូនដាក់ចិត្តដាក់កាយថាបងប្អូនចង់រកលុយពី YouTube រឿងធំតែមួយតែប៉ុណ្ណោះគឺធ្វើយ៉ាងណាបងប្អូនកុំទាន់អាលចង់បានលឿនពេកខ្ញុំតែងតែជំរុញហើយនឹងជឿជាក់ទៅលើអ្នកទាំងអស់គ្នាថាមានតែអ្នកទាំងអស់គ្នាទេដែលអាចជួយខ្លួនរបស់អ្នកទាំងអស់គ្នាបានខ្ញុំអាចជួយអ្នកទាំងអស់គ្នាបាន 30% ប៉ុន្តែ 70% ទៀតគឺអ្នកទាំងអស់គ្នាខ្លួនឯងគឺជាអ្នកដែលសម្រេចគោលដៅរបស់អ្នកទាំងអស់គ្នាបងប្អូនដែលមានចម្ងល់អីផ្សេងពាក់ព័ន្ធទៅនឹងបញ្ហា YouTube បងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមានឱកាសខ្ញុំនឹងញ៉ាំកាហ្វេឆ្លើយតបទៅនឹង comment របស់បងប្អូនផ្ដល់បេះដូងឲ្យទៅ comment របស់បងប្អូនគ្រប់គ្នាចម្ងល់គឺជារឿងដែលសំខាន់ដែលខ្ញុំត្រូវដោះស្រាយហើយនឹងការតាំងចិត្តរបស់អ្នកទាំងអស់គ្នាគឺជាអ្វីដែលខ្ញុំចង់បានខ្ញុំធ្វើបានបងគឺជាពាក្យដែលខ្ញុំពេញចិត្តបំផុតជាពាក្យដែលខ្ញុំរំភើបបំផុតខ្ញុំពិតជាមានមោទនភាពហើយខ្ញុំជឿជាក់ថាបងប្អូនអរគ្នាពិតជាជោគជ័យនៅក្នុងវិថីមួយនេះបាទដូច្នេះចំណុចទី1ដែលខ្ញុំចង់ចែករំលែកទៅបងប្អូនទាំងអស់គ្នាគឺបងប្អូនទាំងអស់គ្នាត្រូវប្រើប្រាស់ title ចំណងជើងនិង thumbnail ឲ្យមានភាពតាក់ទាញពីរនេះគឺជារឿងធំសំខាន់ដំបូងដែលអ្នកទាំងអស់គ្នាត្រូវធ្វើខ្ញុំបានបង្ហាញនៅคลิปវីដេអូមុនរបស់ខ្ញុំតែងតែនិយាយថាវីដេអូដែលថត1ម៉ោងវីដេអូដែលផលិត1ម៉ោងអ្នកទាំងអស់គ្នាត្រូវចំណាយពេលនៅក្នុងការគិតចំណងជើងឲ្យបានមុនឲ្យហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាត្រូវចំណាយពេល3ម៉ោងនៅក្នុងការ design thumbnail តើធ្វើដូចម្ដេចបានចំណងជើងមានភាពតាក់ទាញចំណងជើងដែលមានភាពតាក់ទាញគឺតើធ្វើដូចម្ដេចចុចតើខ្ញុំធ្វើដូចម្ដេចដើម្បីចុចតើអ្នកទាំងអស់គ្នាត្រូវធ្វើដូចម្ដេចដើម្បីចុចគន្លឹះសម្ងាត់នៅក្នុងអ្វីមួយអាត់កំបាំងនៃបាទពាក្យទាំងអស់នេះគឺសុទ្ធតែជាពាក្យដែលតាក់ទាញដែលធ្វើឲ្យ viewer ដែលធ្វើឲ្យ audience របស់យើងគាត់ click ទៅលើវីដេអូរបស់យើងនៅមានចំណុចមួយទៀតគឺលក្ខណៈចំណងជើងបែបប្រមានឧទាហរណ៍ថាសូមកុំធ្វើនេះចុចសូមកុំធ្វើនោះចុចឬក៏ប្រសិនបើអ្នកមុននឹងធ្វើនេះសូមមើលវីដេអូនេះសិនបាទនេះគឺសុទ្ធតែជាចំណងជើងដែលមានភាពតាក់ទាញនេះខ្ញុំនិយាយអំពីចំណងជើងគឺជាការបរិយាយនៃសាច់រឿងណាទាំងអស់គ្នាចំណងជើងគឺជាការបរិយាយគឺជាការផ្ដល់នូវកិច្ចសន្យាទៅឲ្យវីដេអូរបស់អ្នកទាំងអស់គ្នាចំណែក thumbnail អ្នកទាំងអស់គ្នាអាចសតចំណងជើងយកទៅដាក់នៅ thumbnail ធ្វើដូចម្ដេចដើម្បីតើខ្ញុំធ្វើដូចម្ដេចវិធីសាស្ត្រនេះគន្លឹះនេះអាត់កំបាំងនៃសូមមើលវីដេអូនេះឬក៏មើលមេរៀននេះមុននឹងធ្វើចំណុចនោះបាទគន្លឹះទាំងអស់ហ្នឹងគឺសុទ្ធតែជាភាពតាក់ទាញ
នៅសល់ប្រហែលទៀតខ្ញុំជឿថាអ្នកនរគ្នាអាចច្នៃប្រឌិតខ្លួនឯងបានអាចសម័យមើលខ្លួនឯងបានតើ content របស់អ្នកនរគ្នាពាក់ព័ន្ធទៅនឹងរឿងអ្វីអ្នកនរគ្នាត្រូវដាក់ចំណងជើងនិងតាមណែលឲ្យអ្នកមើលឆ្ងល់ឲ្យអ្នកមើលគាត់គិតថាមើលចង់ដឹងវីដេអូនឹងមើលតើវីដេអូនឹងចង់និយាយពីអីឲ្យគេ click ចូលមកមើលបាទអញ្ចឹងនេះគឺជាចំណុចទី1ចំណុចទី2ដែលជាគន្លឹះធំបំផុតបងប្អូនមើលវីដេអូរបស់ខ្ញុំតែងតែដាក់ trailer របស់អ្នកទាំងអស់គ្នាសុំកុំឲ្យវែងពេក trailer បើសិនជាអាចបាទមានពេលខ្ញុំនឹងកែ trailer របស់ខ្ញុំ trailer ប្រសិនបើអាចត្រឹមតែ3នាទីបានណាខ្ញុំគិតថា trailer ល្អបំផុតដោយសារខ្ញុំអត់ទាន់មានពេលនឹងកែ trailer នៅក្នុង content channel របស់ខ្ញុំប៉ុន្តែអ្នកទាំងអស់គ្នាអាចទៅមើល channel CHON Veasna ដែលខ្ញុំទើបតែធ្វើថ្មី trailer ខ្ញុំប្រើតែពេលតែ3នាទីតែប៉ុណ្ណោះ trailer គឺតាក់ទាញបំផុតគ្រប់វីដេអូ Hollywood ធំគឺតែងតែមាន trailer គឺចង់បង្ហាញឲ្យ viewer នៅពេលដែលគាត់ចូលមកដល់ channel របស់យើងដើម្បីឲ្យ viewer គាត់ដឹងថាមូលហេតុអីបានជាគាត់ subscribe channel របស់យើងតើយើងជាអ្នកណាតើយើងធ្វើ channel ហ្នឹងដើម្បីអីតើយើងផ្ដល់ផលប្រយោជន៍អីទៅឲ្យគាត់តើគាត់មើលវីដេអូរបស់យើងចូល subscribe channel របស់យើងហើយគាត់ទទួលបានអ្វីត្រឡប់ទៅវិញ enjoy ភាពសប្បាយរីករាយភាពកម្សាន្តការអប់រំឬក៏ការលើកទឹកចិត្តឬក៏ការដោះស្រាយបញ្ហាអ្វីមួយទៅដល់គាត់នេះគឺសុទ្ធតែជាការបង្ហាញដែលអ្នកទាំងអស់គ្នាត្រូវតែនិយាយត្រូវតែបង្ហាញនៅក្នុង trailer ចុះអ្នកទាំងអស់គ្នាវិញតើអ្នកទាំងអស់គ្នា subscribe channel របស់ខ្ញុំដើម្បីអីអ្នកទាំងអស់គ្នាសួរខ្លួនឯងតើអ្នកទាំងអស់គ្នា subscribe channel មួយចំនួនតើវីដេអូណាដែលអ្នកទាំងអស់គ្នា subscribe តើ channel ណាដែលអ្នកទាំងអស់គ្នា subscribe មូលហេតុអីបានជាអ្នកទាំងអស់គ្នា subscribe អ្នកទាំងអស់គ្នាសួរខ្លួនឯងហើយរកចំណុចហ្នឹងឲ្យឃើញនោះអ្នកទាំងអស់គ្នាច្បាស់ជាអាចបង្កើត trailer មួយបានយ៉ាងល្អបង្កើត content channel មួយបានយ៉ាងល្អហើយ channel របស់អ្នកទាំងអស់គ្នានឹងជោគជ័យនៅក្នុង trailer នេះទៀតសោតអ្នកទាំងអស់គ្នាគួរតែនិយាយនៅក្នុង trailer ថាសូម subscribe channel របស់ខ្ញុំដើម្បីទទួលបាននៅមេរៀន YouTube ពីខ្ញុំដើម្បីទទួលបាននូវការលើកទឹកចិត្តពីខ្ញុំនេះគឺជាចំណុចសំខាន់ដែលអ្នកទាំងអស់គ្នាត្រូវនិយាយបើសិនជា content របស់អ្នកទាំងអស់គ្នាប្រភេទណាដោយឡែកមិញនេះខ្ញុំគ្រាន់តែជាឧទាហរណ៍នៃ content របស់ខ្ញុំទេបាទសម្រាប់អ្នកទាំងអស់គ្នាឧទាហរណ៍អ្នកទាំងអស់គ្នាលេង game ឬក៏អ្នកទាំងអស់គ្នាធ្វើមុខម្ហូបអ្នកទាំងអស់គ្នាគួរនិយាយថាសូម subscribe channel របស់ខ្ញុំដើម្បីឲ្យខ្ញុំអាចនឹងផលិតវីដេអូមុខម្ហូបថ្មីស្រាវជ្រាវមុខម្ហូបថ្មីដើម្បីអ្នកទាំងអស់គ្នាសុទ្ធតែជាគន្លឹះតិចនិចទាំងអស់សម្រាប់អ្នកទាំងអស់គ្នាដែលអាចយកទៅប្រើប្រាស់បានប៉ុន្តែអ្នកទាំងអស់គ្នាមិនទាន់ហ៊ានប្រើសាកល្បងប្រើវិធីសាស្ត្ររបស់ខ្ញុំសាកមើលណាចំណុចទី3អ្នកទាំងអស់គ្នាត្រូវចាំថាអ្នកទាំងអស់គ្នាត្រូវតែ fall in love អ្នកទាំងអស់គ្នាត្រូវតែធ្លាក់ទៅក្នុងអន្លង់ស្នេហ៍របស់ fan របស់អ្នកទាំងអស់គ្នាមិនមែន content របស់អ្នកទាំងអស់គ្នាទេបានន័យថាអ្នកទាំងអស់គ្នាត្រូវតែផលិត content បែបណាដែល viewer ដែល audience របស់អ្នកទាំងអស់គ្នាចូលចិត្តបន្តទៀតសូមអ្នកទាំងអស់គ្នាទៅមើល comment ថាតើ audience របស់អ្នកទាំងអស់គ្នាគាត់ comment អ្វីខ្លះនៅក្នុង comment របស់អ្នកទាំងអស់គ្នាផ្ដល់បេះដូងឲ្យគាត់ឧទាហរណ៍ដូច channel របស់ខ្ញុំតែងតែផ្ដល់បេះដូងខ្ញុំតែងតែឲ្យ like ទៅគាត់ទោះបីជាខ្ញុំមិនបានឆ្លើយ comment របស់គាត់ក៏ដោយនៅពេលដែលខ្ញុំឲ្យបេះដូងទៅគាត់បេះដូងរបស់ខ្ញុំនឹង alert ទៅកាន់ទូរស័ព្ទដៃរបស់គាត់ច្បាស់ជារំភើបចិត្តថាអ្វីដែលគាត់បាន comment នៅក្នុង channel របស់ខ្ញុំCHON Veasna បានឲ្យបេះដូងទៅគាត់នោះជាសញ្ញាមួយបញ្ជាក់ថាខ្ញុំនិងគាត់មានទំនាក់ទំនងហើយរាប់អានគ្នាលើក្រោយរាល់វីដេអូរបស់ខ្ញុំរាល់វីដេអូរបស់អ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាផ្ដល់បេះដូងឲ្យ viewer ឲ្យ audience របស់អ្នកទាំងអស់គ្នាពួកគាត់នឹងនៅតែគាំទ្រ channel របស់អ្នកទាំងអស់គ្នាដូច្នេះបងប្អូនមួយចំនួនដែលនិយាយថាបាត់សាប់ហ្នឹងមានឱកាសខ្ញុំនឹងបញ្យល់រឿងនឹងបន្ថែមទៀតនៅវីដេអូបន្ទាប់របស់ខ្ញុំដូច្នេះត្រង់ចំណុចទី3សូមកុំភ្លេចផ្ដល់បេះដូងឲ្យទៅ fan របស់បងប្អូនទាំងអស់គ្នាគ្រប់ comment ទាំងអស់3ចំណុចដែលខ្ញុំលើកពីដើមរហូតមកដល់ពេលនេះគឺសុទ្ធតែជាបទពិសោធន៍ដែលខ្ញុំធ្លាប់ឆ្លងកាត់ទាំងអស់ហើយទទួលបានជោគជ័យគន្លឹះទី4គឺបងប្អូនកុំភ្លេចឲ្យសោះថានៅ30វិនាទីដំបូងគឺជារឿងដែលសំខាន់ដែលបងប្អូនត្រូវនិយាយថាសូម subscribe channel របស់ខ្ញុំ
ដើម្បីទទួលបាននៅគន្លឹះផ្សេងពីខ្ញុំទៅតាមប្រភេទ content របស់បងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាត្រូវតែនិយាយថាបើសិនជាបងប្អូនមើលវីដេអូរបស់ខ្ញុំមានប្រយោជន៍សូម share វីដេអូរបស់ខ្ញុំពាក្យទាំងអស់ហ្នឹងគឺអ្នកទាំងអស់គ្នាកុំរំពឹងថាអ្នកបើសិនជាអ្នកនរគ្នាអត់និយាយពាក្យទាំងអស់ហ្នឹងមុនទេអ្នកនរគ្នាបដ ாய் អញ្ចឹងទៅអ្នកនរគ្នាកុំរំពឹងថា viewer របស់អ្នកនរគ្នា subscribe channel របស់អ្នកនរគ្នាមើល channel របស់អ្នកនរគ្នាចូលទៅ analytics មើល subscriber ហើយនឹង non subscriber មួយណាច្រើនជាងបើសិនជាអ្នកនរគ្នានិយាយពាក្យហ្នឹងច្បាស់ជា subscriber និង non subscriber ទន្ទឹមគ្នាប៉ុន្តែបើអ្នកនរគ្នាអត់និយាយទេ non subscriber ច្បាស់ជាច្រើនជាងដោយសារពួកគាត់អត់បាន subscribe channel របស់អ្នកនរគ្នាតាមការស្នើសុំរបស់អ្នកនរគ្នាទេដូច្នេះនៅវិនាទីដំបូងគឺជារឿងដែលសំខាន់ដែលអ្នកនរគ្នាត្រូវ intro ថាតើសាច់រឿងរបស់អ្នកនរគ្នានិយាយពីអីបន្ទាប់មកទៀតអស់រយៈ10វិនាទីបន្ទាប់ពី10វិនាទីមកគឺអ្នកនរគ្នាគួរតែនិយាយថាសូម subscribe channel របស់ខ្ញុំចុច share ចុច like ដើម្បីទទួលបាននូវវីដេអូថ្មីពីខ្ញុំបន្តទៀតនៅដើមបើសិនជាអ្នកនរគ្នាអត់និយាយអ្នកនរគ្នាអាចមកចាប់ផ្ដើមនិយាយនៅកណ្ដាលរឿងនៅកណ្ដាលវីដេអូសូមកុំភ្លេច subscribe channel របស់ខ្ញុំដើម្បីបន្តវីដេអូរបស់ខ្ញុំទៅមុខទៀតឬក៏នៅចុងវីដេអូអ្នកនរគ្នាអាចនិយាយថាសូមកុំភ្លេច subscribe channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូបន្ទាប់ពីខ្ញុំទៅទៀតការស្នើសុំបែបនេះគឺមានប្រសិទ្ធភាពណាស់អ្នកនរគ្នាគន្លឹះទី5គឺ long consistency YouTube គឺជាដំណើរផ្សងព្រេងដ៏វែងឆ្ងាយ YouTube គឺជា game marathon ដូច្នេះអ្នកទាំងអស់គ្នាត្រូវរក content ណាដែលអ្នកទាំងអស់គ្នាចូលចិត្តធ្វើវាហើយធ្វើទៀតកុំបោះបង់ថ្ងៃណាមួយភាពចៃដន្យនឹងកើតឡើងភាពចៃដន្យវាអាចកើតឡើងបានគ្រប់ពេលទាំងអស់ប្រសិនបើវីដេអូរបស់អ្នកទាំងអស់គ្នាណាមួយផ្ទុះនោះភាពចៃដន្យនឹងជោគជ័យដល់អ្នកទាំងអស់គ្នាដោយដែលអ្នកទាំងអស់គ្នាដឹងហើយថានៅក្នុងជីវិតរបស់អ្នកទាំងអស់គ្នាចាប់ពីតូចរហូតដល់ឥឡូវភាពចៃដន្យកើតឡើងជាច្រើនជាញឹកញាប់ដែលអ្នកទាំងអស់គ្នាមិនដែលចងចាំភាពចៃដន្យទាំងនោះអាចធ្វើឲ្យជីវិតរបស់អ្នកទាំងអស់គ្នាផ្លាស់ប្ដូរបានអ្នកក្រទៅជាមានអ្នកមានមកជាក្រអ្នកទាំងអស់គ្នាដែលធ្លាប់តែអត់រីកចម្រើនស្រាប់តែផ្ទុះវីដេអូណាមួយធ្វើឲ្យ channel របស់អ្នកទាំងអស់គ្នាឡើងបឹមតែម្ដងដូច្នេះអ្នកទាំងអស់គ្នាដែលផុសវីដេអូ10ផុសវីដេអូ20ផុសវីដេអូ30 50ហើយអ្នកទាំងអស់គ្នាតែងតែអង្គុយលូថាអត់ផ្ទុះវីដេអូរបស់អ្នកទាំងអស់គ្នាអត់មាន view channel របស់អ្នកទាំងអស់គ្នាអត់មាន subscriber អ្នកទាំងអស់គ្នាក៏បោះបង់ទៅក្នុងរយៈពេលត្រឹមតែ1ខែ2ខែឬ3ខែអ្នកទាំងអស់គ្នាត្រូវដឹងថា YouTube អ្នកខ្លះតស៊ូរហូតដល់3ឆ្នាំបានជោគជ័យអ្នកខ្លះតស៊ូរហូតដល់12ឆ្នាំទើបបានជោគជ័យទាំងអស់នេះសុទ្ធតែជាបទពិសោធន៍ជាពិសេសគឺខ្ញុំខ្លួនឯងដែលជាបទពិសោធន៍8ឆ្នាំហើយខ្ញុំយកបទពិសោធន៍នេះមកចែករំលែកទៅដល់បងប្អូនអរគ្នាដើម្បីកុំឲ្យអ្នកនរគ្នាបាក់ទឹកចិត្តដើម្បីឲ្យអ្នកនរគ្នាឈានទៅដល់ជោគជ័យខ្ញុំយល់អារម្មណ៍ផងបងប្អូនអរគ្នានៅពេលដែល channel របស់អ្នកនរគ្នាអត់ grow អ្នកនរគ្នាមានអារម្មណ៍ថាដូចជាអស់កម្លាំងក្នុងការធ្វើអ្នកនរគ្នាមានអារម្មណ៍ថាដូចជាមិនមានអ្នកណាគាំទ្រសោះប៉ុន្តែយ៉ាងហោចណាស់ក៏មានខ្ញុំម្នាក់ដែរដែលនៅចាំ support អ្នកនរគ្នាដែលនៅចាំជួយផ្ដល់យោបល់ដល់អ្នកនរគ្នាហើយក៏សូមអធិស្ឋានដល់បងប្អូនមួយចំនួនដែល telephone មកអត់បានលើកទូរស័ព្ទទេព្រឹកមិញដោយសារតែជាប់ជិះកង់បាទហាត់ប្រាណរហូតដល់ម៉ោង9ហើយអត់បានលើកទូរស័ព្ទផងបងប្អូនក៏សូមមេត្តាអធិស្ឋានហើយសម្រាប់បងប្អូនដែល comment នៅក្នុង page ពុំសូវបានឆ្លើយតបទេជាពិសេសលុះត្រាតែបងប្អូន comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមួយតែម្ដងទៅបានខ្ញុំដឹងថាវីដេអូនេះបងប្អូនឆ្ងល់កន្លែងណាហើយខ្ញុំត្រូវបកស្រាយជូនបងប្អូនបែបណាបាទអរគុណច្រើនអ្នកទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់ហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាពិតជាជោគជ័យអ្នកទាំងអស់គ្នាត្រូវដឹងថាខ្ញុំកំពុងតែរងចាំអ្នកទាំងអស់គ្នាខ្ញុំកំពុងតែបើកផ្លូវឲ្យអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគ្រាន់តែដើរទៅតាមមេឈើដែលខ្ញុំបានទម្លាក់នៅតាមផ្លូវអ្នកទាំងអស់គ្នានឹងមកដល់កន្លែងនេះដូចគ្នា 20k ថ្ងៃនេះស្អែកខ្ញុំនឹងអាចទៅដល់ 21k អ្នកទាំងអស់គ្នានឹង follow តាមវិធីរបស់ខ្ញុំសូមអ្នកទាំងអស់គ្នាយកជនណាម្នាក់ជាគំរូយក channel ណាម្នាក់ជាគំរូបើអ្នកទាំងអស់គ្នាលេង game យក channel game ណាមួយជាគំរូបើអ្នកទាំងអស់គ្នាធ្វើម្ហូបយក channel ម្ហូបណាមួយជាគំរូនោះអ្នកទាំងអស់គ្នាពិតជាជោគជ័យ
YouTuber ដែលជោគជ័យគឺជា YouTuber ដែលជា follower ដ៏ពូកែអ្នកនរគ្នាត្រូវរៀនអំពីគំនិតរបស់គេយកមកច្នៃជាគំនិតរបស់ខ្លួនឯងបាទអរគុណម្ដងទៀតអ្នកនរគ្នាហើយយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត